បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញ បាទបន្ទាប់មកយើងចង់ឆ្លាក់អក្សរនៅលើក្តារឈើមួយគឺយើងយកអាឡូវីគួរមកបាទហើយយើងទៅតាមដានទាំងអស់គ្នាមុននឹងយើងចាប់ផ្ដើមយើងចង់ឲ្យបងប្អូនជួយចុចសាប់ស្ក្រាយផ្នែកមួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតបាទតោះយើងទៅតាមដានទាំងអស់គ្នាយើងយកពាក្យថា copy layer style បាទបន្ទាប់មកយើងចុច control alt t បាទចុចរួមវាចូលចេះបាទចាប់control alt t មកបាទទាញវាយើងគុំទីបាទបន្ទាប់មកបងប្អូនចុច control alt j បាទបន្ទាប់មកcontrol alt t បាទចុចសើចជាអាឡូវ
បាទតោះមកបងប្អូនចុចមកលេយ៉ាខាងលើនេះបាទតោះមកចុចមកស្ដាំទៅលើវាយកពាក្យថា ហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់រីវីឆាណែលជាចុងក្រោយនេះក៏សូមជូនពរដល់បងប្អូនជួបតែពុទ្ធពរទាំងពួនប្រការគឺអាយុវណ្ណៈសុខៈពលៈបដិភិនិកកំបីគ្នាគ្នាឡើយបាទអរគុណច្រើនជួបគ្នានៅវីដេអូ